ទីធ្លាធំនៅពីមុខសាលាឆាន់ពីមុខព្រះវិហារហេបែទឹះចំទឹះខាងកើតល្អណែនៅទឹះខាងកើតនេះក្រោមទ្វារដែលកើតនៅចំពីមុខខាងកើតព្រះវិហារតែម្ដងចូលពីក្រោមទ្វារខាងកើតមកនៅឆ្វេងដៃមានសាលាឆាន់យើងហៅថាឧបឋានសាលាបុណ្យចេញទៅត្រង់អញ្ចេះហៅព្រះវិហារស្អាតតូចល្មមនៅក្នុងហ្នឹងណាល្មមមិនតូចមិនធំល្មមព្រះវិហារលោកគ្រូហ៊ុយហុងមុនចូលទៅមើលហើយដាំអង្គទូឡាហើយទៅបន្តសោយទៅបាយញោមបាយទេ